សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីដើម្បីចែកម្លែកដល់អ្នកទាំងអស់គ្នាមួយទៀតហើយសម្រាប់ថ្ងៃនេះខ្ញុំកន្លឹះគឺនៅក្នុងកម្មវិធី Photoshop ដែរទេអញ្ចឹងតកតងជាមួយនឹងការធ្វើស្រមោលនៅក្នុង artwork របស់យើងនឹងធ្វើស្រមោលនៅលើកប៉ោងមួយអញ្ចឹងណាឥឡូវខ្ញុំមានជា template ដើម្បីខ្ញុំធ្វើអ្នកទាំងអស់គ្នាឥឡូវយើងចូលទៅក្នុងកម្មវិធី Photoshop ទាំងអស់គ្នាដើម្បីយើងធ្វើឥឡូវយើងបានមកដល់កម្មវិធី Photoshop របស់យើងហើយឥឡូវគឺខ្ញុំមានspray មួយហើយខ្ញុំអត់បាន design background ទេឥឡូវខ្ញុំ design background ទាំងអស់ក្នុង person អញ្ចឹងខ្ញុំសូមបិទភ្នែកវាមុនអ្នកទាំងអស់គ្នាបង្កើត background អ្នកទាំងអស់គ្នាត្រូវតែនេះយកកន្លែងនេះមកហើយយកពាក្យថា gradient បន្ទាប់ពីយកពាក្យថា gradient រួចអ្នកទាំងអស់គ្នាជ្រើសរើសពណ៌ color ដែលអ្នកទាំងអស់ចូលចិត្តចឹងទៅឲ្យយកមួយនេះមកខ្ញុំស្លាយពណ៌ហ្នឹងហើយដាក់វានេះមកអូខេពេលខ្ញុំធ្វើអញ្ចឹងវិញខ្ញុំចង់ដាក់វានៅជាពណ៌នៅក្រៅវិញបន្ទាប់ពីខ្ញុំធ្វើហ្នឹងហើយខ្ញុំចាក់មួយទៀតគឺ gradient ដែរមកហើយនេះខ្ញុំយកពណ៌ឲ្យរឹងចាស់ពេលខ្ញុំដាក់នឹងរួចខ្ញុំយកខាងនេះមកខ្ញុំអាចទាញយកអ្នកនរគ្នាកុំថាបិទនេះអ្នកនរអាចទាញបាននេះទាញប៉ុណ្ណឹងមកទាញមកអ្នកនរគ្នាសល់វិញវាត្រឹមមើលស្មងឲ្យទាំងថាវានៅចឹងនេះវាពណ៌សល់ទៅយកតាមតិចមកយើងចាក់នេះដើម្បីចាក់lênនេះចឹងយកវាស្មោលទាំងហ្នឹងខ្ញុំមួយទៀតអូខេឥឡូវខ្ញុំបានស្មោលហើយខ្ញុំបាន background មួយចឹងខ្ញុំសូមចាប់វាជាគ្រប់មួយសិនចឹងខ្ញុំអាច select ពីហ្នឹងហើយអ្នកនរនេះចាប់វាជាគ្រប់ឬក៏អ្នកគ្នាចុច Ctrl អក្សរ G ទៅវាបង្កើតជាគ្រប់ហើយអញ្ចឹងខ្ញុំសូមដាក់ឈ្មោះវា background អូខេហើយខ្ញុំចាក់សោឲ្យពាក់ព័ន្ធជាមួយទៅស្អីទៀតអញ្ចឹងឥឡូវខ្ញុំចាប់ផ្ដើមចាក់ស្មោលនៅកំប៉ុងមួយហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាកំប៉ុងនេះអ្នកគ្នាត្រូវទៅ copy ហ្នឹងសិនអ្នកទាំងអស់គ្នាឆ្អាលឲ្យជាប់មកឲ្យជាប់ហើយអ្នកទាំងអស់គ្នាជា Ctrl អក្សរ T អ្នកគ្នា mouse តាមមកយកកន្លែងនេះវិញមកឲ្យវាត្រឡប់មកក្រោមវិញមកក្រោមមកបន្ទាប់ពីយើងអស់រួចអញ្ចឹងហើយយើងបន្ទាប់មកយើងចាប់វានេះជា mask បន្ទាប់ពីយើងចាប់ចូលជា mask យើងយកនេះយក gradient មកហើយអ្នកអស់យកកន្លែងពណ៌អក្សរនិងពណ៌ខ្មៅមកហើយបន្ទាប់មកយើងអូសពីលើចុះមកក្រោមចឹងខ្ញុំសូមអូសម្ដងទៀតនេះអញ្ចឹងខ្ញុំបានបង្កើតសមោលវាមួយចេះអញ្ចឹងកន្លែងនេះខ្ញុំសូមយក positive យកទៅ80ទេបាយវាច្បាស់ពេកទេអូខេឥឡូវខ្ញុំបានដាក់ជាសមោលវារួចហើយអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំប្រាប់មួយទៀតកលឹះមួយទៀតដើម្បីអ្នកគ្នាទាញសមោលជាមួយនឹង10ខាងលើឲ្យវាជាប់ជាមួយគ្នាកុំឲ្យយើងទាញអានេះទៅអាក្រោមអាទៅមួយគ្នាអញ្ចឹងឥឡូវខ្ញុំជួយ Ctrl 40មកវិញអ្នកនរគ្នា select មក select ពីហ្នឹងមកពេលអ្នកទាំងអស់គ្នា select រួចអ្នកនរគ្នាចុច mouse ស្ដាំហើយយកអ្នកនរគ្នាពាក្យថា link layer អ្នកនរចុចជាប់ចុចវាមកបន្ទាប់មកឲ្យអូមកបាននេះជិះវាមកតាមគ្នាតែម្ដងទោះបីយើងទៅវាស្ទើរតែមួយមិនតែវាចាប់វាទាំងពីរតែម្ដងអញ្ចឹងនេះជាកលឹះមួយដែរតែអ្នកទាំងអស់គ្នាស្រួលក្នុងការចងសមោលជាប់គ្នាហើយអ្នកអូសទៅបាត់ទៅតែកំប៉ុងទៅហើយសមោលវាអត់ទៅតាមអញ្ចឹងអ្នកគ្នាអាចចាក់តាមអញ្ចឹងនោះបានដាក់វាជា link ជាប់គ្នាមកអញ្ចឹងអ្នកចង់អូសទៅណាក៏បានដែរវាទៅតាមអ្វីអ្នកគ្នាចងមួយគ្នាតែម្ដងឥ
ឥឡូវខ្ញុំបានចាក់នឹងរួចទេហើយបន្ទាប់មួយទៀតខ្ញុំបន្ថែមតិចតួចមកនេះក្រូចសម្បត្តិវាមកអូខេខ្ញុំបន្ថែមទេមើលទៅឲ្យស្រស់ស្អាតហើយមួយទៀតក្រូចចុចដេកតាមលំមកដល់សាធីនេះទៅទៅមកយកឲ្យទៅពេញចិត្តមកសាឡាអញ្ចឹងនេះសុំដាក់ទៅស្ទឹកនេះមកតោះមកយកទឹកយកវាដាក់បន្តទៀតនេះអ្វីខ្ញុំបន្ថែមខ្លួនខ្ញុំទេជា control សាទេយើងព្រិចវាបន្ទាប់មកយើងចង់បដូរពណ៌ color អញ្ចឹងដល់ color នេះមួយទៀតរបៀបនៃការបដូរពណ៌ color មួយហ្នឹងអញ្ចឹងណាអញ្ចឹងយើងអ្នកនរគ្នាចុចពាក្យថា image យកត្រង់ចុចនេះមកយក color balance ហើយគ្នាបដូរមកនេះខ្ញុំយកពណ៌ហ្នឹងហើយអញ្ចឹងមួយទៀតអ្នកចង់វាពណ៌សទឹកពណ៌សហ្នឹងនេះដាក់វាស៊ីជាមួយនឹងbackground របស់យើងហើយអ្នកចង់បន្ថែមទៀតអ្នកយក image យកកន្លែងហ្នឹងមកអ្នកយកចង់យកខាងលើនេះអូននេះមកវាជាទឹកពណ៌សហើយអូខេឥឡូវយើងចាក់ប៉ុណ្ណឹងមកហើយឥឡូវនេះយើងយកវាមកវិញមកហ្នឹងហើយយើង control សាទេព្រមតិចឬក៏តិចមកដាក់មកសំខ្លួនយើងមើលមកស្អាតអីចឹងណាអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងនេះអ្វីដែលខ្ញុំថែមទេអញ្ចឹងពេលដែលយើងចាក់ហ្នឹងរួចហើយតែគ្នាចង់អូទៅចង់លីងនេះចូលគ្នាទៀតអត់ទេហ៎លីង3យើងចូលគ្នាអញ្ចឹងអ្នកទាំងអស់គ្នាចុច select ចូល3ហ្នឹងហើយអ្នកចុច mouse ស្ដាំអ្នកយក link មកហើយអ្នកអូសចុះ link ទាំង3នេះគឺអ្នកចង់អូសទៅណាបានទៅជាមួយគ្នាតែម្ដងចំពោះទឹកនេះខ្ញុំចង់ឲ្យ link ជាមួយនេះទៀតបានដែរអញ្ចឹងចំពោះវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាអ្នកនរគ្នាស្រឡាញ់ពេញចិត្តនៅវីដេអូមួយហ្នឹងអ្នកទាំងអស់គ្នាកុំភ្លេចចុច like follow page របស់ខ្ញុំអ្នកមួយជាមួយនឹងចុច subscribe channel ខ្ញុំនិងរូបនិងសញ្ញាកណ្ដឹងអ្នកមួយផងអរគុណដល់អ្នកនរគ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះសង្ឃឹមថាវីដេអូក្រោយខ្ញុំនឹងមានកលឹះថ្មីទៀតដើម្បីចែករំលែកដល់អ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយ